بسم الله الرحمن الرحيم. إن الحمد لله نحمده تعالى ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا، أما بعد، السلام عليكم ورحمة الله وبركاته. مبون إسلام جدي كروب الحمد لله تاني كي جوب ني جتماي نحن كاي تماي ميرين تماي هاي نن بطين بات تماي جان تاني إن شاء الله في ឡើងលើកយកនៅមេរៀនមួយទៀតដែលពាក់ព័ន្ធទៅនឹងការអធិប្បាយឬក៏យើងហៅថាតាប់ស៊ីរកុរអានគារីមដែលលើកឡើងអំពីយូសូអាំម៉ាអាល់ហាំឌូលីឡាយើងហៅថាយើងបានបញ្ចប់មេរៀនរបស់យើងគឺគីតាបអស្សៀមនិយាយពីការបួសហើយពីខែរ៉ាម៉ាឌនរហូត មកដល់ពេលនេះគឺយើងបានបញ្ចប់ការពិសាបឡាមុនចឹងតទៅនេះគឺនឹងសូមលើកយកនៅមេរៀនបន្តនេះអំពីអល់កុរអានគារីមណាដែលតាប់ស៊ីរយូសូអាំម៉ាហើយនឹងចាប់ដាប់ពីស្រះហ្វាទីហានិងយូសូអាំម៉ាហើយបានជាលន់ជ្រើសរើសយកមេរៀននេះដោយសារតែយើងទាំងអស់គ្នាជាអ៊ីស្លាមសំខាន់ណាស់ដែលយើងត្រូវស្វែងយល់អំពី អល់កុរអានគារីមស្វែងយល់អំពីអត្ថន័យអល់កុរអានគារីមហើយយើងឃើញថាការខិតខំប្រឹងប្រែងរបស់បណ្ដានិស្សិតបញ្ញវន្តខ្មែរកម្ពុជារបស់យើងបានសម្រិតសម្រាំងនឹងការបកប្រែគម្ពីរអល់កុរអានជាភាសាខ្មែរដែលបងប្អូនមួយចំនួនក៏អានបានហើយមួយចំនួនទៀតក៏មិនទាន់បានអាននេះអ្នកខ្លះក៏អានតិចតើអញ្ចឹងយើងឃើញថាការស្វែងយល់ អត្ថន័យអល់កុរអានគឺជារឿងមួយសំខាន់បំផុតដែលយើងហៅថាតាដាប់ពុតអល់កុរអានគឺជារឿងសំខាន់បំផុតដែលធ្វើឲ្យយើងស្គាល់ពិតអំពីសាសនាអ៊ីស្លាមដឹងពិតអំពីហុកគំរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយជាពិសេសគឺយើងមានការនឹងនររកជឿជាក់កាន់តែខ្លាំងក្នុងគោលជំនឿរបស់យើង ហើយការជ្រើសរើសក្នុងការអធិប្បាយគម្ពីរកុរអានឬក៏អល់កុរអានគារីមតាប់ស៊ីរនៅក្នុងមេរៀនរបស់យើងនេះគឺលើកយកនៅយូសូអាំម៉ាយូសូទី30នេះគម្ពីរអល់កុរអានអញ្ចឹងយូសូអាំម៉ានេះគឺដោយសារតែបងប្អូនយើងចេះច្រើនចេះសូត្រណាហើយឃើញថាសរះខ្លីៗគុលហ៊ុលឡោះគុលអ៊ូប៊ីរ៉ាប៊ីណាសក្នុងសូរ៉ាយូសូអាំម៉ាណាវស្សាម៉ាអ៊ីវ៉ាតារិកវ៉ាតទូហា អញ្ចឹងគឺជាសរះមួយដែលយើងទាំងអស់គ្នាចាំបានច្រើនហើយមិនតតបងប្អូនអ៊ីស្លាមសូត្រច្រើននៅក្នុងការសាឡាតចឹងទេដើម្បីឲ្យដឹងអំពីអត្ថន័យរបស់វាគឺយើងត្រូវរៀនណាខ្លះៗអ្វីដែលយើងចាំនឹងអ្វីដែលយើងចាំអំពីអាយ៉ាតឬក៏សូរ៉ាអល់កុរអានគឺយើងគួរតែដឹងអត្ថន័យរបស់វាដោយសារតែនៅពេលដែលយើងធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡា ពេលយើងសូត្រកុរអានយើងដឹងពេលយើងសម្បោះយ៉ាងយើងសូត្រអាយ៉ាតសូត្រសូរ៉ាខ្លីៗនឹងទៅយើងដឹងអត្ថន័យរបស់វាធ្វើឲ្យការសាឡាតរបស់យើងនឹងខុសុធ្វើឲ្យយើងនឹងគឺមានចិត្តណាខុសុក្នុងការសម្បោះយ៉ាងក្នុងការសាឡារបស់យើងមិនតែប៉ុណ្ណោះគឺយើងដឹងយើងដឹងថានៅក្នុងសូរ៉ាឬក៏យូសូអាម៉ានេះគឺមានពាក់ព័ន្ធទៅនឹងអាកីដាមានពាក់ព័ន្ធទៅនឹងគោលជំនឿច្រើនណាគោលជំនឿច្រើនហើយជាពិសេសគឺ រឿងរ៉ាវជាច្រើនដែលយើងនឹងលើកឡើងតាមរយៈសូរ៉ាដែលយើងបានលើកឡើងនេះយើងដឹងហើយថាកុរអានអល់ឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលដើម្បីយើងទាំងអស់គ្នាយកចិត្តទុកដាក់អល់ឡោះតាឡាមានបន្ទូលថាគីតាបុនអាន់ហ្សលណាហ៊ូអ៊ីឡៃមូបារ៉ាកុនលីយាតាដាប់បារូអាយាតីហ៊ីវលីយាតាដាក់ការ៉ូលុលអាល់បាប កំពីកូរ៉ាននេះគឺជាគីតាបមួយដែលយើងបានមកចោះវាមកទៅលើឯងទៅលើអ្នកឯងអូមូហាំម៉ាត់ណាលីយាតាដាប់បារូអាយាតីហ៊ីដើម្បីឲ្យពួកគេ
មាន ការ តះរិះ ពិចារណា ស្វែង ជួយ យល់ អំពី អាយត អាយត របស់ វា وليتذكر أولو الألباب هذا ما يعني بنيجون من كا نعرلك جنلي كي أويد الله سبحانه وتعالى بجاهنا القرآن كي دبي تدبر دبي سوين جول نبي أتني ربهبي تابت جن صوت دوي أدن أتني كي كي ينطور بال فالبان بالا دي بتاي كل من نون دا الله تعالى بجوه القرآن كي دمباي او ينجل جنغ رو بيتيسا نن مجوباي دا تفو او ينجل القرآن كي ينطو برنگ براي نون ليم ينجل الإسلام دا ينج آن تا ينج كان القرآن جي دستور جي شباب رباح ينج أغما رباح ينج جنغ كمبي دا ينج إيمان نخنون ركون إيمان رباح ينج كي جي ينج كمبي القرآن chúng ta thấy xoay nhộn, nè, Quran này cứ miên khâm sa nâng cao ôm rum đo từ lum từ lê nâng ôm bằng phật, nè, chăng nâng nâng nhiều bữa nâng nâng hadith, chỉ cho anh các bạn biết chấp phong đại thế, đôi chia nâng nâng rêu dặn imam muslim, nabi hudayfah qala, صليتُ مع النبي صلى الله عليه وسلم ذات ليلة, فافتتح بقرة فقرأها ثم النساء فقرأها ثم آل عمران فقرأها يقرأ مسترسلا إذا مر بآية فيها تسبيح سبها وإذا مر بسؤال سأل وإذا مر بتعوذ تعوذ ميريتها نبي صلى الله عليه وسلم هذيفة بانيتها قوات من سبحيان جمعي رسول الله صلى الله عليه وسلم من جب موي نعم جب nội dung mỗi câu ban sembahyang chỉ muốn là Rasulullah sallallahu alaihi wasallam, nè, hai Nabi sallallahu alaihi wasallam chấp đam sốt đời surah Al-Baqarah, bertambah surah Nisa, bertambah Al Imran, Al Imran. Chắc có thay Nabi sốt, nè, hô hai và đời mình chăng? Bây đây là trong các ayat đây là gì được làm vì tasbih Nabi tasbih. Bây trong các ayat đây chẹp bị cả sấm là bị dọa sấm. Bị đại trong các ayat đại ôi dương bị chia hàng bị ở ra bực con tiền cam ở với mũi cứ là bị sấm dọa bị chia. Chẳng đi cứ chia cả số rồi bảo Rasulullah sallallahu alaihi wasallam trong cả salat đã phổ biến từ đó cả từ dabur cả chuyên yul nâu ở tận đây nơi công pi al quran karim đại Allah swt ban cho mong đi cứ khao ta bị sốt từ thuộc ban phật bon hai cứ dương nừng ban đầu ca ọp rum tu miên all cô chủng nứa akida chubab sasna islam karochia bot bị sốt ca rum nâu umat môn môn cứ sắp ta miên nóng al quran karim chỉ biết sao vậy đây dương nừng lơ lang nóng chữ số amma pe ni cứ miên tràn đại phép phong tận năng akida bab ấy chỉ chán đại sừng cơm thai dương nó thuộc tổ ban nó là tập phật lưu có prajao và tháp prajao được thông thơ những pi ca sắc sa này inshallah chân chỉ cách chấp đam này cứ xôm được lang nấu surah fatiha nhé surah fatiha surah fatiha cứ chia surah đại dương đang hay thà chấp đam bao Quran một cái nước surah Fatiha thằng hay hai chữ surah mỗi đại dương sốt cục đi không một ngày pram đòn không một đón miền không số bài hàng mà dương không một ngày một chút pram pin dương sốt chỉ riêng rao ca salat cục được ăn từng ót của dương sốt surah Fatiha cho dương dương su còn ai thà ta dương đang đại lực tế surah Fatiha nơi bảo vi chẳng mạnh thì pro còn lo mắc cho man xua mây mây ao ao môi chùm nuôn đài cọt salad sơ thêm môi chùm vật đó nè sam sập chân nam sai sập chân nam ha sập chân nam ha salad xua thà ta pha thì hai thằng miền đây gì mấy có thả đồng khó mình trong tập pha thì hai chẳng gì thà Allah akbar pi salad pi Allah akbar đã ở salad đó nghe ca sô tụng ăn trong salad đó để gì pi ấy nay bao hành vi gì mấy chứ tha là mót chặt bỏ những đằng ấy thành đây rồi mấy cứ gọi là đằng phía chát gọi đằng thì trong miền tha ha học sập chan mà còn sôn non salad đấy cứ sôn thực tế chẳng này chẳng hay vì chỉ mua hạt mỗi nọ mỏi
ca sờ lạt bỏ dưỡng cứ miên là lại đã xa dưỡng lý dây thầm mọt trăm đó đang tha dưỡng gì ấy nè đang tha dưỡng gì ấy thế chẳng cua tạ đắng sợ lọc cua tạ đắng hai cái này cứ dưỡng xùm lực dọc lực dọc nấu sờ lạc phạt hả hay sau bị chạy tha tạp xế này cứ là chưa hứa dọc nông kỳ tạp đài chỉ ca atati bay kitab al quran karim របស់ Sheikh Uthaymeen rahimahullah ដែលសាគាត់បានលើកឡើងនៅក្នុងតាប់ស៊ីតនេះការអធិប្បាយនេះនៅគំនិតអប់រំជាច្រើនហើយវាជាការអធិប្បាយការបកស្រាយដែលមានលក្ខណៈងាយងាយស្រួលដល់បងប្អូនយើងយល់ណាស្រួលរបស់បងប្អូនយើងយល់ហើយងាយស្រួលនឹងធ្វើការតេស្តពិចារណាហើយងាយចងចាំទៀតហើយអ្វីដែលសំខាន់គឺគាត់បានរំលេចនៅអត្ថប្រយោជន៍គ្រប់អាយ៉ាតគ្រប់សរោះតែតែមានគោលបើថាការអប់រំនៅក្នុងអាយ៉ាតហ្នឹងគឺអីខ្លះគឺតែតែលើកឡើងចុះពាក់ព័ន្ធទៅនឹងសូរ៉ាហ្វាទីហាអ៊ីនសាអល់ឡោះហ្វាទីហាចកលបើយើងដឹងហ្វាទីហាហ្នឹងគ្រាន់តែស្ដាប់ឮថាហ្វាទីហាហ្នឹងគឺយើងស្គាល់ហើយសូរ៉ាហ្វាទីហាមានន័យថាអលហាំណាអលហាំកំដៅកំឲ្យដូចជានិយាយមួយចំនួនចាស់ចាស់មួយចំនួនណាពីដើមឬក៏ក្មេងទុំរៀនណាចេះតែអលហាំដល់ហ្វាទីហាហ្នឹងអត់ចេះទេអញ្ចឹងហ្វាទីហាហ្នឹងគឺអលហាំហ្នឹងហើយយ៉ាកាលអលមូអ្លីហ្វរ៉ាហ៊ីមហ៊ុលឡោះតាអាឡាប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមسورة الفاتحة سميت بذلك لأنه افتتح بها القرآن الكريم افتتح بها القرآن الكريم وقد قيل إنها أول سورة نزلت كاملة جنب دعب سورة فاتحة كي سورة فاتحة هني كي أشمتها فاتحة لساتة قرآن باق فاتحة هني برايتها អ្នកដែលបើកក្នុងស៊ីរ៉ាអ៊ីសិមហ្វាអ៊ីលហ្វាទីហាទុនអ្នកដែលបើកសូរ៉ាទុនហ្វាទីហាទុនសូរ៉ាដែលបើកទំព័រមកគឺហ្វាទីហាអញ្ចឹងគេឲ្យឈ្មោះថាហ្វាទីហាដោយសារតែកូរ៉ាននេះចាប់ដើមបើកទំព័របើកគេចាប់ដើមនៃគម្ពីរកូរ៉ានគឺដោយសូរ៉ានេះឯងអញ្ចឹងហើយបានគេឲ្យឈ្មោះថាសូរ៉ាហ្វាទីហាហើយអ៊ូឡាម៉ាមួយចំនួនបានលើកឡើងថាសូរ៉ាហ្វាទីហានេះហើយគឺជាសូរ៉ាមុនគេបំផុតដែលបញ្ចុះមកសូរ៉ាទាំងមូលណាធម្មតាកូរ៉ានគឺឡាតារាបញ្ចុះមកមុនអាយ៉ាមបានថាជាដំណាក់កាលហើយបញ្ចុះមកដល់មកអាយ៉ាតពីអាយ៉ាតទៅតាមហេតុការណ៍និងព្រឹត្តិការណ៍ដែលកើតឡើងហើយមានសូរ៉ាខ្លះក៏បញ្ចុះម្ដងមួយសូរ៉ាពេញតែម្ដងតែដូចជាសរោះវែងវែងសរោះបកករះអាលអ៊ីមរ៉ានអានីសានោះសរោះជាច្រើនទៀតគឺការបញ្ចុះមកហ្នឹងគឺមានលក្ខណៈអាយ៉ាតចឹងទេហើយក៏មានសរោះខ្លីៗឬក៏សរោះមួយចំនួនដែលអល្លាហ៍តាឡាបញ្ចុះមកម្ដងមកសរោះតែម្ដងហើយក្នុងនោះគឺអ៊ូឡាម៉ាតាប់ស៊ីរគឺបានបកស្រាយថាសរោះហ្វាទីហានេះហើយគឺជាសរោះមួយដែលអល្លាហ៍តាឡាបញ្ចុះមកជាលក្ខណៈសរោះពេញលេញដំបូងគេបំផុតក្នុងចំណោមសរោះដែលអល្លាហ៍តាឡាបញ្ចុះមកម្ដងមកសរោះម្ដងមកសរោះពេញណាគឺមានសរោះហ្វាទីហាហ្នឹងហើយមុនគេយ៉ាហើយនៅក្នុងសរោះហ្វាទីហានេះទៀតអ៊ូឡាម៉ាបានបញ្ជាក់ថាបាឡូម៉ាតាស៊ីតបានបញ្ជាក់ថាគឺជាសរោះមួយដែលពោពេញទៅដោយនៃក្តោបនៃអត្ថន័យរួមនៃម៉ាណាអត្ថន័យអល់កូរ៉ានការីមក្នុងការបកស្រាយអំពីទៅហ៊ីតហ៊ូកុំនឹងការតបស្នងនឹងមីគីនៃបណ្ដាមនុស្សលោកនឹងផ្សេងផ្សេងមនុស្សទៀតចុះមានអត្ថន័យក្នុងសូរ៉ាហ្វាទីហាហ្នឹងគឺបកស្រាយអំពីទៅហ៊ីតហ៊ូកុំនឹងការតបស្នងហើយនឹងវិធីសាស្ត្រផ្លោដាដែលជាសម្រាប់មីគីសម្រាប់កូនចៅអាដាមហ្នឹងផ្សេងផ្សេងមនុស្សទៀតដូច្នេះហើយបានគេឲ្យឈ្មោះថាអុមុលកូរ៉ានសូរ៉ាហ្វាទីហាគេឲ្យឈ្មោះថាអុមុលកូរ៉ានមេនៃកូរ៉ានអញ្ចឹងអុមុលកូរ៉ានមេនៃកូរ៉ានដោយសារតែមេពាក្យថាមេហ្នឹងគឺជាមេធំជាងគេទាំងអស់អវ័យកិច្ចការអវ័យទាំងអស់គឺគេត្រឡប់ទៅរកមេអញ្ចឹងហើយបានជាដោយសារតែហ្វាទីហាមានគ្រប់បែបយ៉ាងហ្នឹងហើយបានគេឲ្យឈ្មោះថាអុមុលកូរ៉ានមេនៃកូរ៉ាន
ให้สุราหนีติดนะสุราฟาติฮานหนีติดคือมีนและขณะพิเศษจิจรานะสุราฟาติฮานนี่มีนและขณะพิเศษจิจรานได้ยึงเลือกแล้วจุ่มปุ๊บสุราฟาติฮานนี่โอ้นั่นมันจบไอ้นี่ไฟซะnó đa lắm để cho đấy đây nha bạn với nhau sao ចឹងសូរ៉ាហ្វាទីហានេះគឺមានលក្ខណៈពិសេសជាច្រើនដែលយើងសូមលើកឡើងខ្លះៗក្នុងនោះគឺសូរ៉ាហ្វាទីហានេះរុកុនមួយនៅក្នុងរុកុនសម្បាយ៉ាងជារុកុនមួយនៅក្នុងចំណោមរុកុនសម្បាយ៉ាងដែលយើងកំពុងតែប្រព្រឹត្តរាល់ថ្ងៃហ្នឹងចឹងរុកុនសាឡាតមានច្រើននៅក្នុងនោះគឺសូរ៉ាហ្វាទីហាជារុកុនណាសូរ៉ាហ្វាទីហាជារុកុនដែលសាឡាតនេះគឺជារុកុនអ៊ីស្លាមដ៏សំខាន់នៅក្នុងចំណោមរុកុនអ៊ីស្លាមទាំង5គឺអស្សឡាបន្ទាប់ពីឆាហាដាតេបន្ទាប់ពីកាលីម៉ាឆាហាដាគឺសឡាណាហើយនៅក្នុងការសឡានោះគឺមានរុកុនសំខាន់ទៀតគឺសូរ៉ាហ្វាទីហាដោយសារតែអ្នកដែលមិនបានសូរ៉ាហ្វាទីហាហ្នឹងគឺអត់សាសសឡាទេដូចថាឡាសឡាតាលីម៉ាន់ឡាំយ៉ាក្រាប៊ីហ្វាទីហាទីលគីតាបអត់សាសសឡាទេគឺអ្នកដែលអត់សូរ៉ាហ្វាទីហាចឹងហ្វាទីហារុកុននៅក្នុងការសឡាតរុកុនសំខាន់នៅក្នុងការសឡាតដែលសឡាតនេះរុកុនសំខាន់នៅក្នុងសាសនាអ៊ីស្លាមណាចឹងវាមានលក្ខណៈពិសេសមែនទែនហ្វាទីហានេះយ៉ាហើយនៅក្នុងនោះផងទៀតសូរ៉ាហ្វាទីហានេះគឺរុកៃយ៉ាគឺជារុកៃយ៉ាដែលគេស្ដោះការស្ដោះនៅពេលដែលគេសូត្រទៅលើអ្នកឈឺអ៊ីនសាឡោះជានប៊ីស្ដោះគេឲ្យស្ដោះដោយសារនប៊ីសល្លោះអាឡៃហ៊ីសឡាមកាលលលាឌីករ៉ាអាឡាលលាឌីកហ្វាបូរីអាវម៉ាយុឌ្រីកអានហារុកយានប៊ីសល្លោះអាឡៃហ៊ីសឡាមបានប្រាប់ទៅអ្នកដែលគេស្ដោះម្នាក់សັດខាំណាអញ្ចឹងគេសូត្រហ្វាទីហាស្ដោះឲ្យអញ្ចឹងក៏បាទនប៊ីប្រាប់ថាថាអ្នកមិនដឹងទេឬថាអ៊ុមុលកូរ៉ានស្រោះហ្វាទីហាហ្នឹងគឺជាការសូត្រស្ដោះណាអញ្ចឹងសត្វតាជាតម្លៃពិសេសនៃលក្ខណៈពិសេសនៃសូរ៉ាហ្វាទីហាហើយមានច្រើនទៀតណាមានច្រើនទៀតយ៉ាអញ្ចឹងសេចក្ដីមានរហិមអល់ឡោះក៏បានលើកឡើងផងដែរថាមនុស្សមួយចំនួនបច្ចុប្បន្ននេះកំពុងតែបង្កើតបញ្ហាប្រឌិតថ្មីមួយវកាលីបតដាបាឌុននាស់ اليوم في هذه الصوره بدعه មានថាមនុស្សមួយចំនួនកំពុងតែបង្កើតការប្រឌិតឡើងថ្មីដែលគេហៅថា بدعه ចំពោះសូរ៉ាហ្វាទីហានេះផងដែរفصاروا يختتمون بها الدعاء ويبتدئون بها الخطب ويقرؤونها عند بعض المناسبات وهذا غلط ចង្កត់ថាដែលពួកគេមួយចំនួនណាបងមួយចំនួនតូចនៃអ៊ីស្លាមហ្នឹងគឺបញ្ចប់ឌូអាដោយហ្វាទីហាឬក៏ចាប់ដើមធ្វើអ្វីដោយហ្វាទីហាឬក៏សូត្រនៅក្នុងពេលវេលាស្ថានភាពល្អល្អណាមួយសូត្រហ្វាទីហាអានគឺត្រាំត្រូវវាហាដល់ក្លត់មិនត្រាំត្រូវទេអញ្ចឹងឃើញថាអ៊ីដាដាស៊ុមកាលលីមិនហៅលហូអល់ហ្វាទីហាអញ្ចឹងឃើញថានៅពេលចង់ទូអាគេសូត្រថាអល់ហ្វាទីហាណាអល់ហ្វាទីហាអញ្ចឹងបានន័យថាម៉េចបានន័យថាអ្នកដែលនៅជុំវិញហ្នឹងត្រូវសូត្រហ្វាទីហាអញ្ចឹងមុនគេទូអាគេថាអល់ហ្វាទីហាហើយបានទូអាអាហ្នឹងគឺអត់ត្រាំត្រូវទេយល់ការយល់បែបនេះការប្រព្រឹត្តបែបនេះគឺសេចក្ដីមានរ៉ះមុលឡោះគឺចាត់ទុកថាជាអំពើបិទអាយ៉ាហើយដោយសារតែក្នុងការធ្វើអ៊ីបាដាតគឺតូគីហ្វីយ៉ាការធ្វើអ៊ីបាដាតគឺតូគីហ្វីយ៉ាតូគីហ្វីយ៉ាមានន័យថាម៉េចមានន័យថាយើងពឹងផ្អែកដេកដួលតែទៅលើណោះទៅលើអ្វីដែលជារបៀបរបបមកពីនប៊ីសល្លោះអាឡៃសឡាមក្រៅពីក្បួនខ្នាតនិងរបៀបរបបពីនប៊ីសល្លោះអាឡៃសឡាមគឺយើង
بچوب نه حدا توقيفية يو بچوب يو أت مين تا تام نبي صلى الله عليه وسلم تام بنا يا جن يسوم جول تدال فاتحة نه فاتحة قوله تعالى بسم الله الرحمن الرحيم بسم الله الرحمن الرحيم إنترنت جوب جوب ما يدان تي ما أدان تا บ่าวๆยิงกระปุงมื้อนี้คือยังบ่ก็มันดังได้ปន្តែแกงๆสมจําแกงแกงแกงดาวไว้นี่ bật wifi hết ok đau quá nha ដោយសារតែអាកាសធាតុរអូលអញ្ចឹងទៅកៀងកៀងអញ្ចឹងសូមចាប់ដើមសូរ៉ាទូលហ្វាទីហាបិស្មិលឡាហិរ៉ហ្មានិរ៉ហ៊ីមកូលហូតាអាឡាបិស្មិលឡាហិរ៉ហ្មានិរ៉ហ៊ីមអញ្ចឹងមានន័យថាក្នុងនាមអល់ឡោះមហារ៉ហ្មានសប់រ៉ហ្មានអ៊ីស្រឡាញ់ណាអញ្ចឹងបិស្មិលឡាហ្នេះគឺបិស្មិលឡាហ្ជរម៉ាជូរ ដែលត្រូវតកទៀតតកទៀតណាយ៉ាបើយើងបញ្ហានៅហូនេះគឺភាច្រើននៅអសូរលើកឡើងទេពីព្រោះថាបងប្អូនអ្នកទស្សនានឹងគឺអសូរយល់ទេលើកឡើងតែសិស្សអ្នករៀនអារ៉ាប់អញ្ចឹងណាអញ្ចឹងការតកទៀតដែលគាត់សុំលើកឡើងនេះគឺតកទៅនឹងទង្វើដែលមានន័យថាឧទាហរណ៍តកទៀតទង្វើពាក់ព័ន្ធទៅនឹងមូនាស៊ីបសំរុំផងដែរដោយគាត់ថា វ៉ាន់តាទូរីតាគុលតកតូកាឌីរុលហ្វៀលបិស្មិលឡាហ៍អាគុលចឹងមានន័យថាក្នុងនាមអល់ឡោះបិស្មិលឡាហ៍អាគុលខ្ញុំហូបបើសិនជាចង់ធ្វើអ្វីមួយចង់ដេកបិស្មិលឡាហ៍ដេកខ្ញុំដេកបិស្មិលឡាហ៍ឬក៏ចង់ធ្វើអ្វីមួយទៀតបិស្មិលឡាហ៍ចឹងទៅណាអញ្ចឹងនេះគឺពាក់ព័ន្ធទៅនឹងការបន្ធុំនាមរបស់អល់ឡោះស៊ុបហានាហូវតាឡាដែលយើងធ្វើអ្វីមួយគឺយើង ទាញយកនៅតបរុកហៅថាបរកាត់អំពីនាមឬក៏ឈ្មោះរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងពាក្យប៉ុនដែលយើងចង់ហូបអីយើងសូមបិស្មិលឡាហ៍មានន័យថាបិស្មិលឡាហ៍អាគុលក្នុងនាមអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាណាមូនាស៊ីបាន បានថាសំរុំតកទៀតទង្វើដែលសំស្របគឺមានន័យថាអត្ថន័យរបស់វាដោយដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហិវ៉ាសាលាថាមិនកានឡាមយ៉ាស្បាហ៍វលយ៉ាស្បាហ៍បិស្មិលឡាហ៍អូអាឡាស្មិលឡាហ៍ចឹងអ្នកណាហើយដែលអត់តន់សម្លេះទេវលយ៉ាស្បាហ៍បិស្មិលឡាហ៍ជួយឲ្យសម្លេះនឹងបិស្មិលឡាហ៍មានន័យថាដោយបរកាត់នៃនាមរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងយើងសូមលើកឡើងប៉ុណ្ណឹងទេបិស្មិលឡាហ៍បានន័យថាគ
كروب كاكات نيء الإسلام لا ثور كي تاني تا بسم الله بسم الله نه بسم الله هاي تقدير بحبي كي نبي هو بسم الله نعم نيم الله ده نعم هو نعم نيم الله ده نعم دي نعم نيم الله ده نعم سمع لي أجان تام نعم تقدير ده قط ما نقول لا هاي بيتها الله الله نيجي يقدر هاي الله الله كي يشمه رب الله سبحانه وتعالى مجه على عم تقع دال لا يسمى به غيره كي أت أت دع مو الله تونا نام نك سين بي بي نان تي الله كي يشمه تموي كت يشمه دال أصل هاي يشمه سين سين رب الله تعالى توب توب بي الله نن جه هاي بانشي نيم الله تعالى من شران بتاع نيم سين سين تي كي بتوب بي الله الله كي تموي دال أت مين يتنا نام سين تي هاي الرحمن يا بتوب الله ما بسم الله الرحمن الرحيم نعم الله تعالى الله كمجه دار رحمها رحمن
Rahman គឺ មាន ន័យ ថា មាន ការ អាណិត ស្រឡាញ់ ដល់ ទូលំ ទូលាយ ណា មាន ការ អាណិត ស្រឡាញ់ ដល់ ទូលំ ទូលាយ វ៉ារ៉ាហ៊ីម គឺ ផ្ដល់ នូវ ក្តី មេត្តា ករុណា ជូន ចំពោះ អ្នក ណា ដែល អល់ ត្រា ចង់ ក្នុង ចំណោម ខ្ញុំ របស់ ទ្រង់ អញ្ចឹង គឺ មាន ន័យ ថា អរ-រ៉ាហ្មាន អរ-រ៉ាហ៊ីម បើ យើង មើល kalam ulama tafsir ជា ច្រើន ទៀត បាន លើក ឡើង ថា អរ-រ៉ាហ្មាន គឺ ការ អាណិតការដីមេត្តាករុណារបស់អល់ឡោះស៊ុបហានតាឡាទៅកាន់មក្លូកទាំងអស់រួមទាំងមនុស្សទាំងសត្វសត្វតែទទួលបាននៅលាវសការៈអំពីអល់ឡោះស៊ុបហានតាឡាទទួលបាននៅការអាណិតស្រឡាញ់និងការសន្តោសប្រណីអំពីអល់ឡោះស៊ុបហានតាឡាអរ៉ាហ៊ីមគឺការអាណិតស្រឡាញ់ចំពោះអ្នកដែលមានជំនឿតែប៉ុណ្ណោះអ្នកដែលមានអ៊ីម៉ានអល់ឡោះស៊ុបហានតាឡាអល់ឡោះតាឡាវកានាបិលមុអ្មីនរ៉ាហ៊ីមអល់ឡោះតាឡារ៉ាហ៊ីមអណិតមេត្តាករុណាដល់អ្នកមុមីនអ្នកដែលមានជំនឿដោយប្រទាននៅឋានសួគ៌ចំពោះពួកគេនៅថ្ងៃគ្រាមអញ្ចឹងរ៉ហ៊ីមនេះកើតឡើងទៅចំពោះអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានតាឡាហើយលក្ខណៈរ៉ហ្មានទូទៅអញ្ចឹងហើយបានជាបងបងប្រតិចារខ្មែរយើងបានបកស្រាយរ៉ហ្មានមហាសាធិណាជាដើមមហាសាធិមានថាជាលក្ខណៈទូទៅសាធិណៈទូទៅការអណិតស្រឡាញ់របស់អល់ឡោះស៊ុបហានតាឡាទូទៅទាំងអស់សម្រាប់មក្លូកទាំងមនុស្សទាំងសត្វអាឡាមទាំងអស់ទាំងអ៊ីស្លាមមុមីនហើយមិនមែនមុមីនណាអញ្ចឹងនេះគឺជារ៉ាហ្មាររ៉ាហ្មារនេះគឺមានន័យថាការអាណិតស្រឡាញ់ណាការអាណិតស្រឡាញ់ដែលវាគឺជាសិហ្វាត់របស់អល់ឡោះស៊ុបហានតាឡាមានថាអល់ឡោះតាឡាមានសិហ្វាត់រ៉ាហ្មាហាឌីហ៊ីដលឡាឡៃហាអរ-រ៉ាហ្មានសិហ្វាត់រ៉ាហ្មាវ៉ាររ៉ាហ្មាហ៊ីយ៉ាហ្វីលហ៊ូរ៉ាហ្មានទៀតគឺទង្វើរបស់អល់ឡោះស៊ុបហានតាឡាអីអ៊ីសាលរ៉ាហ្មាគឺផ្ដល់នៅរ៉ាហ្មាទៅកាន់អ្នកដែលអល់ឡោះតាឡាស្រឡាញ់جن الرحمن الرحيم اسمان من اسماء الله يدلان على الذات وعلى الصفات الرحمة وعلى الأثر جن الرحمن الرحيم គឺជាឈ្មោះ2ព្រះនាម2ក្នុងចំណោមនាមរបស់ Allah Subhanahu Taala ដែលបង្ហាញទៅលើ ذات ទៅលើ صفات ដែលអណិតស្រឡាញ់ហើយស្រឡាញ់អតិពលមានថាអតិពលឬក៏លទ្ធផលដែលកើតចេញពីនាមទាំង2ហ្នឹងមានថាហុកុំដែលតកតាទីហីដែលកើតចេញពីយកចេញអំពីពាក្យថារ៉ាហ្មានរ៉ាហ៊ីមនឹងអញ្ចឹងរ៉ាហ្មាអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ដោយខ្លួនឯងគាត់ណាដែលមានរ៉ាហ្មាជាក់ស្ដែងតែម្ដងរ៉ាហ្មាហាគីគីមានន័យថាការអនុស្សឡាញ់ជាក់ស្ដែងដែលចង្អុលបង្ហាញទៅលើវាដោយការស្ដាប់នឹងអាកលការទទួលដឹងឮអំពីអាយ៉ាតកុរអាននឹងអាកលក៏យ៉ាងក៏ដឹងដែរណាអ្វីដែលយើងបានលើគឺមានក្នុងគីតាបអល់កុរអាននិងសុនណះនប៊ីសុលឡាហ៍អាឡៃហ៊ីសឡាមអំពីការបញ្ជាក់ឲ្យមានបញ្ជាក់ថាមានរ៉ហ្មាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាការអណិតស្រឡាញ់របស់អល់ឡោះស៊ុបហានតាឡាហើយអាកលរបស់យើងក៏អាចគិតយល់ដែរពីថាការអណិតស្រឡាញ់របស់អល់ឡោះតាឡាគឺកើតមានឡើងដោយសារតែយើងឃើញថាមាននអ្នកម៉ាត់ជាច្រើនណាមានអ្នកម៉ាត់ជាច្រើននិងមានការសម្ដោះប្រណីពីអល់ឡោះស៊ុបហានតាឡាជាច្រើនដែលនេះហើយគឺបញ្ជាក់អំពីការរ៉ហ្មាត់អណិតស្រឡាញ់របស់អល់ឡោះស៊ុបហានហូវតាឡាមានមួយក្រុមដែលបដិសេធណាមួយក្រុមដែលបដិសេធស៊ីហ្វាត់របស់អល់ឡោះតាឡាគឺស៊ីហ្វាត់រ៉ហ្មាស់ជាក់ស្ដែងដែលគេបែរទៅជាបង្វែរគេហៅថាបង្វែរអត្តន័យរ៉ហ្មាស់ទៅជាការផ្ដល់លៀបសក្ការៈទៅវិញហើយនឹងឬក៏អ៊ីរ៉ាដាទុលអានអាមអ៊ីរ៉ាដាទុអលអានអាមការចេតនាចង់ផ្ដល់នៅលៀបសក្ការៈដោយសារតែពួកគេយល់ឃើញថាតាមអាកាលរបស់គេគិតថានៅពេលដែលអល់ឡោះតាឡាបានបញ្ជាក់នូវស៊ីហ្វាត់រ៉ាហ្មាស់ការអណិតស្រឡាញ់នេះគឺការអណិតអណិតគឺសំដៅទៅលើការភាពទន់ភ្លន់និងការលំអោលំទោនអាហ្នឹងគឺមិនសមនឹងអល់ឡោះស៊ុបហានតាឡាទេអញ្ចឹងគាត់បកប្រែមកវិញថាវាមិនអាចដូចដែលក្រុមមួយចំនួនដែលបដិសេធស៊ីហ្វាត់រ៉ាហ្មាស់របស់អល់ឡោះស៊ុបតាឡានោះទេដោយសារតែរ៉ាហ្មាស់មិនមែនប្រកាសថាដាក់ខ្លួនទាំងអស់នោះទេដូច្នេះហើយឃើញថាមានស្ដេចមានអ្នកមន្ត្រីជាច្រើនដែលមានការអនុស្សរឡាញ់ក៏ប៉ុន្តែមិនមែនមានន័យថាអោនលំទោនទៅកាន់
ប្រជានរាស្ត្រនោះទេណាហើយមួយទៀតគឺមានន័យថាបើសិនជារ៉ាហ្មះការអាណិតស្រឡាញ់បង្ហាញអំពីការអន់លំទោនមែននោះការអាណិតការទន់ភ្លន់និងលំទោនមែននោះក៏មានន័យថារ៉ាហ្មះនឹងសម្រាប់តែមក្លោកតែប៉ុណ្ណោះរីឯចំពោះអល់ឡោះស៊ូភាតាឡាគឺមិនដូច្នោះទេគឺជាការរ៉ាហ្មះការអាណិតស្រឡាញ់ដែលសមទៅនឹងភាពគុំកើងនិងខ្ពង់ពោះរបស់អល់ឡោះស៊ូភាណាហ៊ូវតាឡាហើយបន្តមកគឺយើងមើលឃើញទាំងអស់គ្នាហើយថាអាកលរបស់យើងសុទ្ធតែទទួលស្គាល់ទាំងអស់ថាអល់ឡោះតាឡានឹងមានសិផាត់អណិតស្រឡាញ់ជាក់ស្ដែងបំផុតហើយអ្វីដែលយើងអាចមើលឃើញជាក់ស្ដែងនោះគឺនៅក្នុងមក្លោកទាំងអស់សុទ្ធតែទទួលបាននូវការអណិតស្រឡាញ់អពីអល់ឡោះស៊ូភាណាហ៊ូវតាឡាណាការប្រោះប្រណីការបញ្ចុះទឹកភ្លៀងការបញ្ជិះនៅតនកម្មបញ្ជិះនៅគ្រោះថ្នាក់គ្រោះមហន្តរាយសត្វតែបង្ហាញអំពីការរ៉ហ្មាត់អំពីអល់ឡោះស៊ូភាណាហ៊ូវតាឡាអញ្ចឹងអ្នកទាំងនេះគឺយើងនិយាយអំពីប៊ីស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមអញ្ចឹងតមកទៀតគឺយើងចង់បង្ហាញបន្តិចសេរ៉ៃម៉ូឡក៏បានលើកឡើងដែរថាតើប៊ីស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមនេះគឺជាអាយ៉ាត់នៃសូរ៉ាហ្វាទីហាឬមួយក៏មិនមែនយើងកំពុងតែលើកឡើងអំពីសូរ៉ាហ្វាទីហាហើយប្រសិនបើយើងបើកុរអានណាមែនកុរអានទេបើសិនយើងបើកុរអានបើទៅយើងឃើញមុនទំព័រមុនដំបូងគឺហ្វាទីហាសូរ៉ាហ្វាទីហាហើយសូរ៉ាហ្វាទីហានឹងគឺមានសូត្រប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអលហាំឌុលសសេចឹងសសេប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអលហាំឌុលលាហ៍រ៉ាប់អាឡាមីនចឹងអញ្ចឹងក៏លើកឡើងថាតើពាក្យថាប៊ីស្មិលឡាហ៍ឬក៏អាយ៉ាត់ប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមហ្នឹងជាអាយ៉ាត់មួយនៅក្នុងសូរ៉ាហ្វាទីហាឬក៏មិនមែនណាមសាឡានេះគឺអ៊ូឡាម៉ាភិជ្រានបានខ្លាបនេះណាអ៊ូឡាម៉ាមួយចំនួនបាននិយាយថាអ៊ីនណាហាអាយ៉ាតុនមីនអល់ហ្វាទីហាប៊ីស្មិលឡាហ៍ហ្នឹងគឺជាអាយ៉ាត់មួយនៃសូរ៉ាហ្វាទីហាអ៊ូឡាម៉ាមួយចំនួនគឺយល់ថាអញ្ចឹងអាយ៉ាត់នៃសូរ៉ាហ្វាទីហាអញ្ចឹងមានន័យថាចំពោះអ្នកដែលយល់ថាអាយ៉ាត់ប៊ីស្មិលឡាហ៍ជាអាយ៉ាត់របស់សូរ៉ាហ្វាទីហាហ្នឹងដែរទៅសូត្រខ្លាំងដល់ពេលដែលសម្បោះយ៉ាងណាដែលទៅសូត្រហ្វាទីហាឬសូត្រប៊ីស្មិលឡាហ៍ឬដែរហើយដល់ពេលដែលសូត្រហ្វាទីហាឬសូត្រប៊ីស្មិលឡាហ៍ឬដែរវយរ៉ាអានហាឡាតស៊ីហ៊ូអ៊ីឡាប៊ីកិរ៉ាអ៉ាតិលបិស្មិលឡាហ៍លីអានហាមីនអល់ហ្វាទីហាហើយក៏យល់ឃើញថាអត់សាហ្វាទីហានឹងទេប្រសិនបើអត់សូត្រប៊ីស្មិលឡាហ៍ដោយសារប៊ីស្មិលឡាហ៍ជាអាយ៉ាត់មួយក្នុងសូរ៉ាហ្វាទីហាអញ្ចឹងបើចង់ឲ្យសូរ៉ាហ្វាទីហាពេញលេញយើងសូត្រឲ្យសាត្រឹមត្រូវត្រូវតែសូត្រប៊ីស្មិលឡាហ៍យ៉ានោះគឺកោលអ៊ូឡាម៉ាមួយវ៉ាមិនហុមម៉ានយ៉ាកូលហើយអ៊ូឡាម៉ាមួយចំនួនទៀតគឺបានលើកឡើងថាអ៊ីនណាហាឡៃសាត់មីនអល់ហ្វាទីហាអញ្ចឹងប៊ីស្មិលឡាហ៍នឹងគឺមិនមែនជាអាយ៉ាត់មួយក្នុងសូរ៉ាហ្វាទីហានោះទេولكنها آية مستقلة من كتاب الله وهذا القول هو الحق កបតែប៊ីស្មិលឡាហ៍នេះគឺជាអាយ៉ាត់មួយអាយ៉ាត់មួយដាច់ដោយឡែកនៅក្នុងអល់កុរអានណាអាយ៉ាត់មួយដាច់ដោយឡែកនៅក្នុងកុរអានវាអត់ពាក់ព័ន្ធទៅនឹងសូរ៉ាហ្វាទីហាទេណាអាហ្នឹងឧឡាម៉ាមួយចំនួនទៀតអាហ្នឹងកោលដែលត្រឹមត្រូវដែលបញ្ជាក់ថាប៊ីស្មិលឡាហ៍នេះគឺមិនមែនជាអាយ៉ាត់មួយនៅក្នុងសូរ៉ាហ្វាទីហាទេ ودليل على ودليل هذا النصودليل هذا النص وسياق السورة دليل أبجعتها فاتحة بسم الله من من في آيات من سورة فاتحة نتيك من نص بجع هذا من كمرو من التمرون لي سورة بان بجع بيبون تنو النص دليل أبجعتها بسم الله من من في آيات من سورة فاتحة كي من حديث أبي هريرة رضي الله عنه حديث أبي هريرة رضي الله عنهأن النبي صلى الله عليه وسلم قال قال الله تعالى قسمت الصلاة بيني وبين عبدي نصفين فإذا قال الحمد لله رب العالمين قال الله تعالى حمدني عبدي وإذا قال الرحمن الرحيم قال تعالى أثنى علي عبدي وإذا قال مالك يوم الدين قال تعالى مجدني عبدي فإذا قال إياك نعبد وإياك نستعينقال تعالى هذا بيني وبين عبدي نصفين وإذا قال اهدنا الصراط المستقيم قال تعالى هذا لعبدي ولعبدي ما سأل هذه روايات إمام مسلم جنة هنا حديثي كي بجأتها الله تعالى بان نجي
في حديث قدسي قال الله تعالى قسمت الصلاة بيني وبين عبدي نصفين. كنيوم جاي صلاة صلاة كلاين نعم هذه هي كي سمعنا تل فاتحة صلاة كلاين كي سمعنا تل فاتحة جن فاتحة شبه بقر صلاة ده شبه سورة صلاة أم القرآن سبع مثاني جن نعم حديث قدسي ini قسمت الصلاة كي قد بين جاي صلاة كلاين كي سمعنا تل سورة فاتحة បែងចែករវាងខ្ញុំហើយរវាងយើងហើយខ្ញុំរបស់យើងជា2អញ្ចឹងបែងចែកហ្វាទីហានេះជា2ចំណែកហ្វៃដាកលអល់អាប់ឌូអលហាំឌូលីឡាហ៊ីរ៉ាប់លអាឡាមីនដល់ពេលដែលយើងសូត្រអលហាំឌូលីឡាហ៊ីរ៉ាប់លអាឡាមីនអល់ឡាតាឡាថាខ្ញុំរបស់យើងបានសរសើរចំពោះយើងហ្វៃដាកលអលហាំឌូលីឡាអររ៉ាហ្មានអររ៉ាហ៊ីមដល់ពេលដែលយើងសូត្រអររ៉ាហ្មានអររ៉ាហ៊ីមអាយ៉ាទី2អល់ឡាតាឡាថាអស្នាអាឡៃអាប់ឌីកំពុងតែទូចសារទទួលសរសើរចំពោះយើងفإذا قال المالك يوم الدين قال مجدني عبدي ខ្ញុំរបស់យើងកំពុងតែបន្ធំណាលើកតម្កើងមកចំពោះយើង فإذا قال إياك نعبد وإياك نستعين នៅពេលដែលយើងសូត្រថា إياك نعبد وإياك نستعين الله تعالى មានបន្ទូលថា هذا بيني وبين عبدي نصفين នៅក្នុងអាយ៉ាត إياك نعبد وإياك نستعين វាជាអ្វីដែលនៅចន្លោះរវាងខ្ញុំហើយនឹងរវាងយើងហើយនឹងខ្ញុំរបស់យើងពាក់កណ្ដាលម្នាក់ណាاهدنا الصراط المستقيم رهود أجاب جان الله تعالى هذا لعبدي نيكي جي سأويدا سمراك في يوم رباه جي ولعبدي ما سأل هاي جبوك في يوم رباه جي كي تطول بان أويدا جيكا صم رباه جي جان وهذا كالنص على أن البسملة على أن البسملة ليست من الفاتحة نيكي جي نص موي كي دليل موي لال បច្ចៈគឺថាបិស្មិលឡាហ៍មិនមែននៅក្នុងហ្វាទីហាទេពីព្រោះអល់ឡាហ៍តាឡាថាកសាំទុសាឡាហ៍បៃនីវបៃនីអាប់ឌីឌីស្វៃបៃចៃហ្វាទីហានឹងជា2ផ្នែកចាប់ដើមមកអលហាំឌូលីឡាហ៍រ៉ាប់លអាឡាមីនគាត់អត់មានលើកឡើងនៅក្នុងអត់មានលើកឡើងអំពីបិស្មិលឡាហ៍ទេណាអានឹងគាត់ចាំបញ្ជាក់ថាអញ្ចឹងហើយអត្ថន័យរបស់វាអាយ៉ាត់មួយមួយគឺយើងនឹងដឹងនៅក្នុងការបកស្រាយនៅពេលខាងមុខបន្តិចទៀតនេះចឹងគ្រាន់តែលើកឧទាហរណ៍ប្រាប់ថា nas នេះគឺជា dalil មួយដែលបញ្ជាក់ថា bismillah មិនមែនជាអាយ៉ាត់នៅក្នុងសូរ៉ាហ្វាទីហាអានោះចំណុចទី1ចំណុចទី2នៅក្នុងហារីសនៅក្នុងរាវយ៉ាត់ sahih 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 muslim អំពី Anas bin Malik ហារីស sahih muslim អំពី Anas bin Malik radiyallahu anhu បានយេថា sallaytu khalfa an-nabiy sallallahu alayhi wasallam ណាقال أنس بن مالك تمت صليت خلف النبي صلى الله عليه وسلم وأبي بكر وعمر وعثمان فكانوا يستفتحون بي الحمد لله رب العالمين لا يذكرون بسم الله الرحمن الرحيم في أول قراءة ولا في آخرها جاء أنس بن مالك رضي الله عنه قتها أنس بن مالك كيرنا أنس بن مالك أنس بن مالك كي យះរកបីបំរើរ៉ាស៊ូលឡោះគាត់នឹងនៅចាំបំរើរ៉ាស៊ូលឡោះតាពីតូចមកម្លេះនៅជាប់ជាមួយនឹងរ៉ាស៊ូលឡោះជាងគេរឿងរ៉ាវគាត់ដឹងច្រើនណាស់ពីរ៉ាស៊ូលឡោះអានេះមិនមានលេខគាត់ថាគាត់សំបះយ៉ាងក្រោយណាប៊ីគាត់សំបះយ៉ាងពីក្រោយណាប៊ីគាត់សំបះយ៉ាងក្រោយអប៊ូបកាគាត់សំបះយ៉ាងក្រោយអ៊ូម៉ារក្រោយអ៊ូស្មានគាត់លើកឡើងអំពីណាប៊ីហើយនឹងខូលហ្វារ៉ាស៊ីឌីនអប៊ូបកាអ៊ូម៉ារអ៊ូស្មានហ្វកានូយស្តាប់ទីហ៊ូណាប៊ីអលហាំឌូលីឡាហ៍រ៉ាប់លអាឡាមីនចាំពួកគេចាប់ដើមបើកសម្បោះយ៉ាងអ្វីដែលលឺសូរអលហាំឌូលីឡាហ៍រ៉ាប់លអាឡាមីនណាឡាយាតគូរូណាប៊ីស្មិលឡាហ៍អត់បានលើកឡើងអំពីឬក៏អត់បានសូត្រប៊ីស្មិលឡាហ៍រ៉ាហ្មានអត់បានលឺប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមទេតាំងពីចាប់ដើមសូត្រឬក៏វ៉ាឡាហ្វីអាខីរ៉ាណូក្រោយពេលសូត្រក៏អញ្ចឹងដែរវលមូរ៉តឡាយាតហរូនឡាយាតគូរូថ្ងៃនេះគឺនៃរបស់វាសេះបានបញ្ជាក់ថាឡាយកូរូនឡាយឆារូនអត់សូតឲ្យលឺណាអត់សូតឲ្យលឺអញ្ចឹងវត្តមយីសបៃណាហាវបៃណាល់ហ្វាទីហាហ្វិលជាហ្រីវអាដាមីយដុលឡូអាឡាអិនណាហាឡៃសតមីនាល់ហ្វាទីហាអញ្ចឹងនៅពេលដែលគាត់បញ្ជាក់ថាឲ្យមានការផ្លែកខុសគ្នារវាងសូតលឺហើយមិនលឺណារវាងប៊ីស្មិលឡាហ៍ហើយនឹងអាយ៉ាតផ្សេងផ្សេងទៀតហ្នឹងគឺចង់បញ្ជាក់ឲ្យឃើញថាអាហ្នឹងវាមិនមែនជាអាយ៉ាត់នៅក្នុងសូរ៉ាហ្វាទីហាប៊ីស្មិលឡាហ៍មិនមែនជាអាយ៉ាត់នៅក្នុងហ្វាទីហាយ៉ានឹងពាក់ព័ន្ធទៅនឹងណោះយើងលើកឡើងប៉ុណ្ណឹងហើយពាក់ព័ន្ធទៅនឹងអត្ថន័យទម្រង់នៃសូរ៉ាហ្វាទីហានេះវិញ
នៅក្នុង hadith ដែល Allah Subhanahu Taala បានលើកឡើងគឺគាត់បែងចែកជា2ណា Fatiha បែងចែកជា2អញ្ចឹង Fatiha គឺមាន7 ayat Fatiha គឺមាន7 ayat បែងចែកជា2 Alhamdulillah Alhamdulillah Rabbil Alamin Ar-Rahman Ar-Rahim Malik Yawmiddin 3នេះគឺសម្រាប់ Allah Subhanahu Taala ណាដល់ Allah Taala បន្តមកគឺ ayat ពាក់កណ្ដាលإياك نعبد وإياك نستعين. تعالى تعالى هذا بيني وبين عبدي نصفين. إياك نعبد وإياك نستعين. جبوا الله تعالى تمكوا دايين كروب. هاي جبوا الله تعالى تمكوا دايين صم جملو جوي. كان آيات كان بيني كي نجي سسا جبوا الله سبحانه وتعالى تنغى. دو آيات بيك تعالى كي جيين نجي بيكا كروب جبوا الله تعالى ها نجي بيكا صم بح جيين جبوا الله تعالى. جن بي بناي بيك بون الله تعالى بيك بون جيين آيات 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 بون بيك تعالى.បាយអាយ៉ាត់ចុងក្រោយទៀតគឺពាក់ព័ន្ធទៅនឹងយើងទាំងអស់ដែលសូមឲ្យចង្អុលបង្ហាញដល់យើងសូមឲ្យយើងទទួលបានហ៊ីដាយ៉ាជៀសវាងមិនឲ្យដូចពីពួកយូហូឌីនិងណាសរ៉ននេះអញ្ចឹងនេះគឺបង្ហាញឲ្យឃើញថាអាយ៉ាត់3ដំបូង3អាយ៉ាត់ដំបូងគឺសម្រាប់អល់ឡោះសុបតាឡា3អាយ៉ាត់ចុងក្រោយគឺសម្រាប់ខ្ញុំរបស់អល់ឡោះតាឡាហើយមួយអាយ៉ាត់កដាលإياكَ نعبدُ وإياكَ نستعينُ كُ بَيْنَ الْعَبْدِ وَرَبِّهِ وَهِيَ رَابِعَةُ الْوُسْطَى គឺជាអាយ៉ាត់ទី4ចំកណ្ដាលគេដែលស្ថិតនៅក្នុងរវាងអល់ឡោះស៊ុបហានាហូវតាអាឡាហើយនឹងខ្ញុំរបស់ទ្រង់អញ្ចឹងកន្លែងហ្នឹងគឺបានបង្ហាញឲ្យឃើញថាអត់មានចូលប៊ីស្មិលឡាហ្នឹងផងនោះទេណាអត់មានចូលប៊ីស្មិលឡាហ្នឹងផងទេហើយប្រសិនបើមានប៊ីស្មិលឡាគឺមានន័យថាកាន់តែអាយ៉ាត់ចុងក្រោយគេនឹងវែងស្មើនឹងពីអាយ៉ាត់ហើយណាវែងពីអាយ៉ាត់ហើយអញ្ចឹងតាមពិតអសាលនេះគឺអាយ៉ាត់នៅក្នុងសូរ៉ាហ្វាទីហានឹងប្រហែលគ្នាទេអញ្ចឹងមានន័យថានៅក្នុងកោលដែលសៀវសៃមានលើកឡើងនេះគឺគេបែងចែកនៅក្នុងអាយ៉ាត់ចុងក្រោយសូរ៉ាតលឌីនអានអំតអាឡៃហ៊ីមហ្គៃរុលម៉ាឌូប៊ីអាឡៃហ៊ីមរ៉ាដលលីនគឺជា2ចុងក្រោយនឹងគឺមានន័យថា2អាយ៉ាត់2អាយ៉ាត់صراط الذين انعمت عليهم នឹងអាយ៉ាត1ហើយរលមកទូបិអាឡៃហ៊ីមរ៉ាដាលីនអាយ៉ាត1ទៀតចាប់ពីអាយ៉ាតអញ្ចឹងអ៊ីឌីណាស់ស្រតលមស្តាគីមស្រតលឡាឌីនអានអំតអាឡៃហ៊ីមហ្គៃរលមកទូបិអាឡៃហ៊ីមរ៉ាដាលីន3អលហាំឌូលីឡាហ៍រ៉ាប់លអាឡាមីនអរ៉ាហ្មានអរ៉ាហ៊ីមម៉ាលិកយោមីឌីន3ទៀត6ចាំកដាលអ៊ីយ៉ាកណាប៊ូឌូវអ៊ីយ៉ាកណាស្តាអ៊ីនអានគេហៅរ៉ាបិអាទុលវុស្តាអាយ៉ាតទី4ចាំកដាលដែលអល់ឡោះតាឡាបញ្ជាក់ថាអានឹងឯងអាយ៉ាត់មួយនេះគឺបែងចែករវាងខ្ញុំយើងរវាងយើងហើយនឹងខ្ញុំរបស់យើងពាក់កណ្ដាលជា2អញ្ចឹងយោងទៅលើការបែងចែកនឹងទម្រង់នៃអាយ៉ាត់នេះគឺគាត់បញ្ជាក់ថាវាមានចូលប៊ីស្មិលឡាហ៍ក្នុងនោះដែលបង្ហាញឲ្យឃើញថាប៊ីស្មិលឡាហ៍មិនមែនជាអាយ៉ាត់មួយក្នុងសូរ៉ាអល់ហ្វាទីហ៉ានោះទេអញ្ចឹងហ្វាសវ៉ាប៊ូអល់ឡាឌីឡាឆាក់កាហ្វីហ៊ីអានលបស្មាឡាតឡៃសាត់មីនអល់ហ្វាទីហ៉ាទីកាម៉ាأن البسملة ليست من بقية السور ចឹងត្រឹមត្រូវដែលអត់មានការសង្ស័យនោះទេគាត់បញ្ជាក់ថាបិស្មិលឡាហ៍នេះមិនមែននៅក្នុងសូរ៉ាហ្វាទីហាទេហើយក៏មិនមែននៅក្នុងសូរ៉ាផ្សេងផ្សេងទៀតដែរនៃសូរ៉ាអល់កុរអានណាលើកឡើងតែនៅក្នុងសូរ៉ាប៉ុណ្ណាមាននៅក្នុងសូរ៉ាប៉ុណ្ណានោះគឺចង់និយាយថាបិស្មិលឡាហ៍ក្នុងដើមហ្នឹងមិនមែនជាអាយ៉ាត់ទី1នៃសូរ៉ាផ្សេងផ្សេងទៀតក្រៅពីហ្វាទីហានោះដែរប៉ុន្តែនៅក្នុងសូរ៉ាទណាំនៅក្នុងអាយ៉ាត់អ៊ីនណូហ៊ូមីនសូឡៃម៉ានវ៉ាអ៊ីនណូហ៊ូបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមណាសម្បត្តិសូឡៃម៉ានទៅកាន់ស្ដេចបិលកីសហ្នឹងដែលអ៊ីនណូហ៊ូមីនសូឡៃម៉ានវ៉ាអ៊ីនណូហ៊ូបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមសម្បត្តិមកពីសូឡៃម៉ានចាប់ដើមបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអញ្ចឹងទៅអានោះគឺបង្ហាញឲ្យឃើញថាវាជាអាយ៉ាត់នៅក្នុងសូរ៉ាណាំនោះហ្នឹងប៉ុន្តែដល់អាពេលប៊ីស្មិលឡាហ៍ដល់កដាមដើមសរោះនោះទៀតអាលីហ្វឡាប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអាលីហ្វឡាមីមនោះដើមសរោះបកររដើមសរោះអាលអ៊ីមរ៉ានដើមសរោះនីសាក៏មិនមែនជាអាយ៉ាត់ទី1នៅក្នុងសរោះផ្សេងផ្សេងនោះដែរក៏ដូចនៅក្នុងសរោះហ្វាទីហាចឹងដែរមិនមែនជាអាយ៉ាត់ដើមគ្រប់សរោះនោះទេតែនេះគឺជាអញ្ចឹងអាយ៉ាត់មូស្តាគីលឡាណាអាយ៉ាត់មូស្តាគីលឡាផ្សេងមួយទៀតនៅក្នុងកូរ៉ានដែលគេសូត្រប្រតាមគេរ៉ោអាហើយសូមបញ្ជាក់ថាក្នុងសូរ៉ាកូរ៉ានដែលយើងឃើញក្នុងគម្ពីរកូរ៉ានបើមកគឺមានប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមទាំងអស់ទាំងហ្វាទីហាទាំងបាការ៉ាទាំងអីហ្នឹងក៏ប៉ុន្តែលើកឡើងថាសូរ៉ាទុលបារ៉ាអ៍គេហៅសូរ៉ាបារ៉ាអ៍ឬក៏សូរ៉ាតោបាអត់មានសូអត់មានសរសេរប៊ីស្មិលឡាហ៍ទេហើយក៏យើងសូត្រនឹងអត់ចាំបាច់សូត្រប៊ីស្មិលឡាហ៍ដែរ
นะสมใจอะไรติดฮะเราไปในสูตรสุราตาวบะอูดุบิลลาฮิมินัชชัยฏอนิรรญีมะสูตรบะเราะอะตุมินัลลอฮิจังตาวบะดาวอัจฉริยะสูตรบิสมิลลาฮิละซาอัลมีนสูตรให้กิรออะห์ทั้งอ๋อทั้งใดประเภทนี้กิรออะห์ทั้งอ๋อนั้นคืออัลมีนบัญชะกิรออะห์นูมวยได้สูตรได้จังบาดเกอัดสะเซนยาอันนั้นเปียปอนในบิสมิลลาฮิสูมเลือกลางปันนังได้สรุปสุขแห่มก็คือมีเลยท่าบิสมิลลาฮ์คือเจียยัดนกน้องฟาติฮะหรือก็เหมือนแมนคืออย่างดังให้ทางเมียนกาขีลาน้องอุลามะมุยครอมท่าวิเจียบิสมิลลาฮ์อายัดนกน้องสระฟาติฮะให้มุยครอมอุลามะมุยทิศดาท่าวิเหมือนแมนเจียอายัดนกน้องสระฟาติฮะตีให้เกาลนี่ให้คือเจียเกาลดาตรำเต้าได้เมียนท่าวิเหมือนแมนเจียอายัดทีมวยนกน้องสระฟาติฮะตีหากการยุลข้อนี้ในบรรดาอุลามะนั้นก็เปียปอนแต่ในมัสลาได้สูตรบิสมิลลาห์ลือหรือก็มันลือในการสลัดได้ไอมีนาธามาทำละเปียปอนในการมันสูตรแต่มันนอนอยู่ที่มัมมาลิกีอัตมีนเราสูตรบิสมิลลาห์ที่ในการสบายังสูตรอัลฮัมดุลิลลาห์แต่มันนอนไอบิสมิลลาห์อัลบาญับสูตรที่อัลสุนัตที่มาลิกีนะจังมาทำเซนเจ็ดคือจุมฮุบเซนเจ็ดคือสูตรบิสมิลลาห์สุนัตจะเต้าហើយដែលអ្នកដែលយល់ថាបិស្មិលឡាហ៍នឹងអាយ៉ាត់ហ្វាទីហាដូចឆាហ្វអ៊ីយ៉ាហ៍ចឹងគឺចូលសូត្រចឹងទៅសូត្រឮសូត្រឮដែរសូត្រហ្វាទីហាហ៍ឮសូត្រអត់ឮដែរចឹងណាហើយអ្នកដែលថាមិនមែនសូរ៉ាហ្វាទីហាហ៍នេះបិស្មិលឡាហ៍មិនមែនជាសូរ៉ាហ្វាទីហាហ៍ទេមិនមែនជាអាយ៉ាត់ក្នុងសូរ៉ាហ្វាទីហាហ៍ទេចឹងសូត្រវាសុណាតលក្ខណៈសុណាតដូចជាអ៊ូឌុប៊ីលឡាហ៍ចឹងបិស្មិលឡាហ៍ចឹងសុណាតសូត្រចឹងប៉ុន្តែសូត្រអត់ឮទេដល់ពេលហ្វាទីហាហ៍បើសូត្រឮណាអញ្ចឹងនេះវាជាការយល់ពាក់ព័ន្ធទៅនឹងអសាលដើមរបស់វាគឺអញ្ចឹងហើយអ្វីដែលត្រឹមត្រូវជាងគេគឺដោយបានបញ្ជាក់ហើយនៅក្នុងរាវយ័តដែលយើងបានលើកឡើងនេះគឺហ្វាទីហាហ្នឹងគឺមានចាប់ពីអលហាំឌូលីឡាហ៍រ៉ាប់អាឡាមីនទៅអញ្ចឹងប៊ីស្មិលឡាហ៍ហ្នឹងវាក្រៅសាច់ឬក្រៅអាយ៉ាត់ទៅទេញ៉ាអញ្ចឹងអ្វីដែលយើងសង្ខេបពាក់ព័ន្ធទៅនឹងហ្វាទីហាឬក៏ប៊ីស្មិលឡាហ៍គឺប៉ុណ្ណឹងជួយចូលទៅដល់ការបកស្រាយទៅនឹងអាយ៉ាត់នៃសូរ៉ាហ្វាទីហាថ្ងៃនេះទាំងនេះប្រហែលជាមិនបានចប់ទេប៉ុន្តែសូមលើកនៅអត្ថន័យមួយមួយណាដែលប៊ីស្មិលឡាហ៍មិននេះគឺមានន័យថានឹងឈ្មោះអល់ឡោះប៊ីនឹងឈ្មោះអល់ឡោះឬក៏នឹងនាមរបស់អល់ឡោះឬក៏ក្នុងនាមអល់ឡោះដែលមហាសប្បុរសដែលមហាអណត្តស្រឡាញ់អរ៉ាហ្មានអរ៉ាហ៊ីមបូកពេញដោយការអណត្តស្រឡាញ់ហើយបន្តបន្តទៀតយើងចូលដល់កោលូហូតាឡាអលហំឌូលីឡាហិរ៉ាប់បិលអាឡាមីនអលហំឌូកាសសាររកាសសាទាំងឡាយលីឡាហិចំពោះអល់ឡោះតាឡាជាម្ចាស់នៃអាឡាមទាំងអស់អលហំឌូយើងប្រែមកថាសសារតែតាមពិតពាក្យខ្មែរយើងហៅថាសសារប្រមាណគឺគ្រប់កលៈនិស័កទាំងអស់កោសសារអីចឹងណាប៉ុន្តែនៅក្នុងអលហំឌូភាសាអារ៉ាប់ភាសាកូរ៉ានពាក្យថាអលហំឌូកន្លែងនេះគឺមានន័យថាការវ៉ស្ហ្វូអលមហមូដបិលកាម៉ាលមអលមហាប់បាវតអាឌីមមានន័យថាការដាក់លក្ខណៈការបញ្ជាក់នៅលក្ខណៈគេលក្ខណៈវ៉ស្ហ្វូលក្ខណៈសិហ្វាត់របស់អល់ឡោះស្មាតាឡាសិហ្វាត់អ្នកដែលត្រូវគេសរសើរហ្នឹងគឺត្រូវដាក់លក្ខណៈបញ្ជាក់លក្ខណៈចំពោះគាត់ដោយភាពពេញលេងបិលកាម៉ាលភាពពេញលេងមអលមហាប់បាវតអាឌីមជាមួយនឹងការស្រឡាញ់និងការបន្ធំលើកតម្កើងជាមួយនឹងការសរសើររួមទាំងបូករួមទាំងឬក៏ភ្ជាប់ជាមួយដោយការស្រឡាញ់និងការលើកតម្កើងអលកាម៉ាលុザទីវលវ៉ស្វីភាពពេញលេញនៃザតដែលជាザតហើយនឹងសិហ្វាត់ហើយនឹងទង្វើហ្វាហ្វាកាមីលហ្វីザទីហ៊ីបានថាអលហំឌូលីឡាហ៍ការសរសើរចំពោះអល់ឡោះតាឡាបូកជាមួយនឹងការទទួលស្គាល់ដាក់នៅលក្ខណៈរបស់អល់ឡោះតាឡាដែលពេញលេញលក្ខណៈហ្វីザទីហ៊ីក្នុងសាររបស់ទ្រង់វ៉សិហ្វាទីហ៊ីសិហ្វាតលក្ខណៈរបស់ទ្រង់វ៉អហ្វាលីនឹងទង្វើរបស់ទ្រង់គឺសុទ្ធតែសម្បូរណាពេញលេញទាំងអស់វ៉ឡាបុតមីនកៃឌិនប៉ុន្តែតើមានចំណុចសំខាន់មួយដែលគេហៅថាសរសើរនឹងដោយចោះជាមួយនៅអលមហាប់បាវតអាឌីមក្តីស្រឡាញ់នឹងការបន្ធំមកជាមួយកលអះលុលអ៊ីលមីលិអានលិអានមូជរ៉តវ៉ស្ហ្វហ៊បិលកាម៉ាលបិឌូនអលមហាប់បាវឡាតអាឌីមឡាយូសម៉ាហាំដានវ៉ាអិននាម៉ាយូសម៉ាម៉ាដហាកាសសាគ្រាន់តែដាក់
lạc khẩn nạ bình linh đòi ở miền sản lãnh ở miền bật phôm ấy tùn ấy nụ tế kia đòi chúng ta ham ham tàn tỷ kia đòi chúng ta alham tỷ kia đòi chúng ta mạt hà lực xa xa bật nói anh dưỡng xa ở đây là ham tàn mạt hà là năng ham tàn chẳng đợt xa ta dừng khơi thà miền lưu trị trán nó bê na đài xa xa chẳng phụ bậc côn còn một đồ được thế dưỡng ủ tiểu hò thà xa xa chẳng phụ thế nào mà nhé ọt miền nó không lẽ cái nạ sở lanh pinh chất đi còn bật thông thì con xa xa chẳng bàn một mọt chẳng bàn cả rì do dù pro mà vay mùi chẳng tóc nhé dù ca chẳng bàn lôi chẳng bàn ấy chẳng bàn phải chnul là chẳng nè đồ chìa dừng khớ nhé phía chán càng nghe bọc nụ phía khác trâu chụp chẳng tóc người dây sờ sờ chẳng tóc đậm bay cầm ray đậm bay chẳng tóc đèn mình men bằng hai nhà pika bằng thun ca sờ lánh anh nói kia là hao ham đàn đi đồ dừng dây mình nhất kia họ ta mặt hà rồi có khlad khlad chẳng ca sờ sờ cho bộ Allah subhanahu wa ta'ala trâu ta miến alhamdu trâu ta miến ca sờ sờ cho một chùm mối đồ ca sờ lánh nó ca bằng thun lưu tùm cao thun cao cho bộ Allah subhanahu wa ta'ala anh nói bằng hào thá alhamdulillah rabbil alamin ca sờ sờ cho bộ Allah ta'ala chắc alang chang alhamdu qawluhu ta'ala lillah samrab allah subhanahu wa ta'ala chang ka sasa po poin ta doy kdai salang ning ka leuk tumkang ni te chbu allah subhanahu wa ta'ala allah ni ke jeung ban ye hai minh hai tha che chmuh robo allah subhanahu wa ta'ala che chmuh mchah robo jeung dael ot mien na ai dak chmuh nang te hai nei robo vi allah ni mien ni tha ma'luh الله المألوه أي المعبود حبا وتعظيما الله كي نعدى التوكي كروب سكرة لأي بحوية كي نعدى التوكي كروب هو إبادة تكن أي المعبود حبا وتعظيما نعدى التو كروب سكرة تكن بوبين تدعي كسلان نكامل طول شو الله سعى نير بأ الله تعالى كنشن رب العالمين Rabbul Alamin mechah nei alam tong ah mechah nei alam tong ah chang mien pi pi tiet da yeung tau yul mechah hai nang alam Rabbul Alamin alhamdu ka rasa yeung ban leuk laung ni ka rasa nang keu samdao te ka rasa dai mien tiang ka salanh nang bonthom ba san sa te te ke da hau tha hamdu te chang yeung sa chu bo Allah taala alhamdulillah nang keu ka rasa chu bo Allah taala nang dao yeung salanh Allah taala dao yeung miền ca bình thông lưu thùng cao như Allah subhanahu wa ta'ala đòi biết xong đây là bao nhiêu hãy hamdu lillah Allah nó có dụng bàn bảo sái mình cứ nẹ đại tâu kê cổ rụp đòi sở lãnh là bảo ngạc cao bình thông Allah nó cứ nẹ đại tâu kê cổ rụp Rabbil Alamin mà chá alam mà chá Rabbun mà chá mà chá nó cứ Rabb ពាក្យថារ៉ាប់នឹងយើងហៅថាម្ចាស់នឹងគឺអ្នកដែលមាន3លក្ខណៈ3លក្ខណៈទី1លក្ខណៈទី1អលខលក់វលមុលក៍វតតវីរមានថាម្ចាស់នឹងគឺអ្នកដែលមាន3លក្ខណៈលក្ខណៈទី1ការបង្កើតមុលគ្រប់គ្រងវតតវីរនិងចាត់ចែងកិច្ចការអញ្ចឹងពាក្យថារ៉ាប់អល់ឡោះតាឡាជាម្ចាស់នឹងគឺអល់ឡោះតាឡាជាអ្នកដែលបង្កើតហើយជាអ្នកដែលគ្រប់គ្រងគ្រប់គ្រប់អ្វីទាំងអស់អលមូដាប៊ីរលីជាមីអលមូរហើយអ្នកដែលចាត់ចែងគ្រប់កិច្ចការទាំងអស់នៃចក្រវាលដែលអល់ឡោះតាឡាជាអ្នកបង្កើតហើយគ្រប់គ្រងឲ្យរស់ស្លាប់ហើយចាត់ចែងកិច្ចការដែលឲ្យមានភ្លៀងឲ្យមានផ្គរអីទាំងអស់ហ្នឹងមានរដូវវស្សារដូវប្រាំងអីទាំងអស់ហ្នឹងគឺអល់ឡោះតាឡាជាអ្នកចាត់ចែងគ្រប់កិច្ចការទាំងអស់ហ្នឹងពាក្យថារ៉ាប់រះពាក្យថាអាឡាមីនអាឡាមយើងច្រើននិយមថាទាំងអស់អាឡាមألم علماء بان مجتها كل ما سوى الله فهو من العالم أويك دعوينا كراو بي الله سبحانه وتعالى كي هاو تعالم كراو بي الله سبحانه وتعالى كي هاو كي أوش متها علم يا علم علم جن علم نوح علم شيطان علم ملائكة علم حيوان علم سات بي هنا جن كراو بي الله كي مين من نوح مين جن មានពពួកសៃតានអ៊ីបលីសមានសត្វពាហនៈណា
Jeng, tiang orang serta alam. Kerau pi Allah Subhanahu Wataala kehalta alam, ni alam. Jeng, Allah Subhanahu Wataala kuci bercah kruk krong cat cai berkat no alam tiang orang. Ni kuci, atunai alamin, ya atunai alamin, ya. Jeng alhamdulillah rabbil alamin minitaka sasar bahu jeng tujuh Allah Taala. Đại chọp thì mua đi cặp bộ bên tay ca sờ lạnh nâng cao bật thung để cho Allah subhanahu taala đại Allah nó chỉ nhận đại corrupt sakara tôi can thung tại mỗi cốt đại chỉ nhận bằng cao chỉ nhận chặt chay cột cong no alam chẳng o đại cao với Allah taala cứ chỉ alam chẳng o đại Allah taala bằng cao rùm tiếng dương rùm tiếng mình nu rùm tiếng chân ấy chẳng o nó cứ Allah subhanahu taala chỉ nhận cột cong chặt chay bằng cao cột cong chặt chay chẳng o nung alhamdulillah rabbil alamin ya nei របស់ វា គឺ ចឹង ហើយ ពាក់ព័ន្ធ ទៅនឹង តម្លៃ ឬ ក៏ ហុគម នៅ ក្នុង អាយ៉ាត មួយ នេះ alhamdulillah rabbil alamin មួយ នេះ ទី មួយ ithbat alhamdul kamil lillahi azza wa jal បញ្ជាក់ អំពី ការ ទទួល ស្គាល់ ឲ្យ មាន ការ សរសើរ ដល់ ពេញ លេញ ទៅ ចំពោះ Allah subhanahu wa ta'ala ណា ពេញ លេញ kamil ទៅ ចំពោះ Allah subhanahu wa ta'ala គ្រប់ Hai orang nutir ke Allah Taala mustahakun Allah Subhanahu Taala sa'sam muhtasun bilhamdil kama bilhamdil kamil min jami' alwujuh Allah Taala tak mukut dah sa'sam tertul noka sasa do penyeling ni do sempurna ni bi kerup setan lebih tengah. Lepas ni Nabi Sallallahu Alaihi Wasallam nopi dail kuat tertul ban awal dekor ini. Nabi sallallahu alaihi wasallam nak pergi dah kot tutul ban nak away dia kot tutul ban away dah kot pencet selain dia kot hamad alhamdulillah alladhi bi ni'matihi tatimmu salihat Nabi sud doa alhamdulillah kan sasa do tiang ka selain pencet dan kum kang jumpa Allah ta'ala dail cia alladhi bi ni'matihi tatimmu salihat dail dosa tay liệp sakara របស់ ទ្រង់ អាច បំពេញ នៅ រឿង ល្អ ល្អ ជា ច្រើន ណា បំពេញ លក្ខណៈ ឬ ក៏ បាន បំពេញ នៅ រឿង ល្អ ជា ច្រើន អសលិហាត មាន ថា អ្វី ដែល សប្បាយ រីករាយ អ្វី ដែល ល្អ ហ្នឹង គឺ ទទួល បាន ដោយ លៀប សការៈ របស់ អល់ឡោះ ស៊ុបហាន ទ ាឡា ចឹង នប៊ី សរសើរ អាល់ហាំឌូលីឡា មាន ថា នប៊ី នៅពេល ដែល ទទួល បាន អ្វី ដែល គាត់ ពេញចិត្ត គាត់ សូត ថា ចឹង អាល់ហាំឌូលីឡាហ៊ ឡាឌី បិ និអ្មាទីហ៊ី តាទីមុស សលិហាត ហើយ នៅពេល ដែល គាត់ تطول بان أوي كه بين أوين أوي دكتور مبين شر بين وإذا أصابه خلاف ذلك نبيدا تطول بان سيد منو كقطع الحمد لله على كل حال كاتر ساعي بو الله تعالى كرب كلام ساعة أنا توبايا أنا كذا كي الحمد لله الحمد لله نه توبايا أنا كنطع الحمد لله دي كي أوي دا النبي صلى الله عليه وسلم وات هاي دا بجاء خير تا كرب pel kerop kerana desa ke yang sesar jumpa Allah subhanahu wa ta'ala wa minha taqdim wasfullah bil wasfullahi bil uluhiyah ala wasfihi bil rububiyah wa hadha imma li anna Allah huwa al ismul alam khas bihi wal ladhi tatbi'ahu jami' al asma wa imma li anna alladhina ja'ahu al rasul yungkirun al uluhiyah faqad jumlah ni kita cakap macam tu atib hib lakna uluhiyah ការត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះតាឡាជាលក្ខណៈមួយមានអតិភិបជាងមានអតិភិបទៅលើសិហ្វាត់រូប៊ូបៀរ៉ាប់ការគ្រប់គ្រងរបស់អល់ឡោះស៊ុបហានាហូតាឡាអានឹងដោយសារតែអល់ឡោះនឹងគឺអល់ហាំឌូលីឡាដោយសារតែអល់ឡោះនឹងគឺជាឈ្មោះដ៏ល្អសម្រាប់អល់ឡោះតាឡាហើយងារឬក៏សិហ្វាត់ដតីទៅទៀតនឹងគឺទៅដល់ពីក្រោយអល់ឡោះឬក៏ដែលហេតុផលមួយទៀតថាអ្នកដែលអល់ឡោះតាឡាបញ្ជូនសារមកឲ្យរ៉ាស៊ូលមកកាន់ពួកគេគឺពួកគេបដិសេធតែអ៊ូលូហ៊ីយ៉ាបដិសេធតែការធ្វើអ៊ីបាដាតណាការគោរពចំពោះអល់ឡោះតាឡាគឺបដិសេធយើងឃើញថាពួកមូស្លីគីនពួកអ្នកដែលកាហ្វេរីនដែលអល់ឡោះតាឡានិយាយក្នុងអាយ៉ាត់កូរ៉ាននៅសម័យមុនមុនហ្នឹងគឺបដិសេធមិនជឿបណ្ដាអ្នកនាំសាររបស់អល់ឡោះតាឡានឹងដោយសារតែបដិសេធការអ៊ូលូហ៊ីយ៉ាការធ្វើអាម៉ាល់អ៊ីបាដាត
ca korup chu Allah Taala patae ca mchah ca tu skol Allah Taala bangkaot ai nung keu tu skol patae korup ot tu skol chang keu Allah ba chi Allah Taala ban dak pi tha Allahummun rabbul alamin Allahummun mun mchah dak pi Allahummun hai dak ba rab kraoy sat ta Allah nung keu mien ni tha neak da tau ke korup sakara to kan chang banchea ai khoen tha Allah nung keu mien lakna ដែលយើងត្រូវគោរពសក្ការៈទៅកាន់ទ្រង់ហើយជាហេតុផលមួយដែលបញ្ជាក់ឃើញថាគ្រប់យ៉ាងគឺត្រូវតែគោរពទៅចំពោះ Allah Subhanahu Wa Ta'ala ទទួលស្គាល់ Allah Ta'ala អ៊ីស្មុលឡោះនេះមុននឹងអ្វីៗសិ្វាត់ផ្សេងផ្សេងទៀតហើយសិ្វាត់ផ្សេងផ្សេងគឺតាមក្រោយ Allah នោះទេក្រោយតាមក្រោយកាលីបាឬក៏ពាក្យថា Allah នោះទេមួយទៀតបញ្ជាក់ថាអ៊ុមូមរូបីរូបីយតិឡាហតាអាឡាលីជាមីអលអាឡមភាពគ្រប់គ្រងការគ្រប់គ្រងរបស់អល់ឡោះស៊ុបហានតាឡាទូទៅគ្រប់អាឡាមទាំងអស់ចឹងអល់ឡោះតាឡាមិនមែនគ្រប់គ្រងតែអាឡាមជិនអល់ឡោះតាឡាមិនមែនគ្រប់គ្រងតែអាឡាមមឡាអ៊ីកាតទេគឺទាំងមនុស្សទាំងជិនទាំងហៃវ៉ានទាំងសត្វពាហនៈទាំងអស់គឺអល់ឡោះស៊ុបហានតាឡាគ្រប់គ្រងទាំងអស់បន្តមកគឺអាយ៉ាត់អរ៉ះម៉ានអរ៉ាហ៊ីមកោលហូតាឡាអរ៉ះម៉ានអរ៉ាហ៊ីមអរ៉ះម៉ានសិហ្វលទូលិលាហ្វ្ឌលជាឡាឡាអរ៉ះម៉ានមានន័យថាម្ចាស់ដ៏មហាអណត្តស្រឡាញ់និងអរ៉ាហ៊ីមកាអណត្តស្រឡាញ់ដូចគ្នាបើយើងមើលន័យទៅប៉ុន្តែខុសគ្នាត្រង់ថាអរ៉ះម៉ានគឺអល់ឡោះតាឡាផ្ដល់មេត្តាករុណាដល់ទូលំទូលាយការអណត្តស្រឡាញ់របស់អល់ឡោះតាឡាទូលំទូលាយលីយ៉ាមីខលគីហ៊ីគ្រប់មក្លូករបស់ទ្រង់ទាំងអស់ហើយអររ៉ាហ៊ីមគឺការផ្ដល់មេត្តាករុណាចំពោះអ្នកដែលមានជំនឿមុអ្មីនីនណាអញ្ចឹងរ៉ះម៉ានហ្នឹងវាមានលក្ខណៈទូលំទូលាយជាងរ៉ាហ៊ីមហ្នឹងរ៉ាហ៊ីមហ្នឹងហើយនៅក្នុងអាយ៉ាត់អររ៉ះម៉ានអររ៉ាហ៊ីមនេះគឺបង្ហាញឲ្យយើងទទួលស្គាល់បញ្ជាក់ថាទទួលស្គាល់ឈ្មោះឬក៏នាមដ៏មូលីទាំងពីរនេះអរ៉ះម៉ានអរ៉ាហ៊ីមគឺត្រូវទទួលស្គាល់ថានេះគឺជាឈ្មោះពីររបស់អល់ឡោះស៊ុបហានតាអាឡាហើយក៏ទទួលស្គាល់នៅអ្វីដែលមានពាក់ព័ន្ធទៅនឹងនាមទាំងពីរហ្នឹងនៅអត្ថន័យរបស់វាដែលអត្ថន័យរបស់វាគឺរ៉ះម៉ាការស្រឡាញ់ដែលវាគឺជាស៊ីហ្វាត់ដែលវាគឺជាលក្ខណៈរបស់អល់ឡោះតាឡាមានលក្ខណៈអណត្តស្រឡាញ់ណាវមិនរ៉ះម៉ាអល្លទីហ៊ីលហ្វៀរ៉ះម៉ាដែលជាទង្វើរបស់អល់ឡោះស៊ុបហានតាឡាផងដែរវមិនហាអានរូបូបីយតិឡៃអាហ្សាវយលមបនីយាអាឡរ៉ះម៉ាវ៉ាស៊ីអះលិលខលកវ៉ាស៊ីលាហើយក៏បញ្ជាក់ផងដែរថាភាពជាម្ចាស់របស់អល់ឡោះស៊ុបហានតាឡានោះគឺយោងទៅលើការស្រឡាញ់ដ៏ទូលំទូលាយអល់ឡោះតាឡាជាម្ចាស់ភាសាថាអល់ឡោះតាឡាជាម្ចាស់អល់ឡោះតាឡាស្រឡាញ់ការដ៏ស្រឡាញ់គឺទូលំទូលាយចំពោះមក្លោកទាំងអស់រ៉ាប៊ូឡាឡាមីនម្ចាស់អាឡាមទាំងអស់ណាម្ចាស់របស់អាឡាមទាំងអស់អញ្ចឹងដោយសារតែអល់ឡោះស្មាតអាឡាបានដាក់ងារសិផាត់ខ្លួនរបស់គាត់ជាម្ចាស់គ្រប់គ្រងអាឡាមទាំងអស់ហើយក៏បានដាក់ងារនៅសិផាត់របស់គាត់គឺជាអ្នកដែលផ្ដល់នៅក្រៃមេត្តាកណាគ្រប់ទូទាំងទាំងអស់សកលលោកឬក៏ទូទាំងអាឡាមផងដែរចឹងនេះគឺជាសិហ្វាត់ឈ្មោះ2និងសិហ្វាត់ឈ្មោះ2នៃឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាដែលបញ្ជាក់អំពីសិហ្វាត់អរ៉ះម៉ាណាសិហ្វាត់អណត្តស្រឡាញ់វត្តអណត្តស្រឡាញ់រ៉ះម៉ាយ៉ាចឹងនេះគឺអត្ថន័យនៅក្នុងសូរ៉ាហ្វាទីហាពីអាយ៉ាត់អัลฮัมดุลิลลาฮ റബ്ബുൽ อาลามีนអរ៉ះម៉ានអរ៉ាហ៊ីមណាអัลฮัมดุลิลลาฮការសរសើរទៅចំពោះអល់ឡោះតាឡាអ្នកដែលការសរសើរនឹងមានទាំងការស្រឡាញ់និងការបន្ទំទៅចំពោះអល់ឡោះតាឡាដែលជាអ្នកគ្រប់គ្រងមកកើតនិងចាត់ចែងនៅកិច្ចការទាំងអស់ចំពោះអាឡាមទាំងអស់បានន័យថាក្រៅពីអល់ឡោះតាឡាគឺខាងអាឡាមទាំងអស់ហ្នឹងឯងដែលពោពេញទៅដោយមហាសប្បុរសនិងមហាអណត្តស្រឡាញ់សប្បុរសបានទូទៅទូលាយចិត្តទូលាយការអណត្តស្រឡាញ់ទូលំទូលាយគ្រប់មកលោកទាំងអស់បរិហេមនិងពោពេញទៅដោយការអណត្តស្រឡាញ់ទៅចំពោះអ្នកដែលមានជំនឿទៅចំពោះទ្រង់ណា
الحمد لله chẳng đòi xa tại khai đồ bốn ấy cứ đọc về hai đọc về trang tiết chẳng là xôm slash thì có xâm ra phần đấy nhé việc chụp nê nấu ngày càng xài tiết to ayat sửa phá thay hai to tiết inshallah hay xin cảm tha bóng ôn như tỏ nâng cứ chìa diêm xoay anh dốn nông nông sửa phá thay hai nâng ở bàn chẳng hay chìa diêm trong chẳng khi dân trong trăm nọ từ đây bảo vệ là xa tài dưỡng sâu đoạn ngày chân bảo dương đăng thà không xa lạc bảo dương dưới số đoạn đăng thà thà ấy thế cứ chia chúng nó xoay bảo dương mà là dưỡng cho chất tốt đạn chân tế dưỡng trâu tài đăng ẩm pi ca số đoạn bảo vệ đăng ẩm pi ở từ đây bảo vệ hai nâng ảm mál và là thà an hoa được tám ca chân bằng hai nâng khlâm xa là mê được không sửa phá thì hai nâng insha Allah chăng ngày nay xôm được làm cái bia yết hay dương nó một tó và chắp nấu mê đến cài bao giờ inshallah wa billahi taufiq wal hidayah assalamu alaikum wa rahmatullahi wa barakatuh.